សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតជាមួយនឹង Viewport Setting យើងសំដៅទៅលើការបង្ហាញ object នៅក្នុងផ្ទាំង Viewport អញ្ចឹងអានេះដូចយើងបានរៀនពីមុនមកយើងវាគឺជា Viewport ឬក៏ជាផ្ទាំងបង្ហាញដែលពីខាងយើងធ្វើការនៅលើវាអញ្ចឹងយើងមាន object មួយជាតបរបៀបនេះហើយខ្ញុំបានដាក់ texture វាជាឈើអញ្ចឹងយើងមើលទៅវាជាឈើវាអញ្ចឹងឥឡូវខ្ញុំ select យកវាទាំងអស់ហើយខ្ញុំ move វាចេញក្រៅសិនអូខេខ្ញុំម្ដងទៀតហើយខ្ញុំធ្វើការ move វាចេញក្រៅបន្តមកទៀតគឺខ្ញុំ add ទៅលើ object ឥឡូវខ្ញុំមាន object មួយជាគូបហើយមួយទៀតខ្ញុំ add វាជា UV sphere ខ្ញុំ move វាចេញក្រៅវានេះជាខ្ញុំមាន object ចំនួន3មានតបមានគូបមាន sphere អញ្ចឹងនៅកន្លែងនេះគឺជា Viewport Setting វាធ្វើការ display ទៅលើ object នីមួយៗអញ្ចឹងប្រសិនបើកាន់ន័យយើងចង់ចូលទៅ wireframe អញ្ចឹងគឺ click កន្លែងនេះ click លើវាមកគឺវាបង្ហាញ object របស់យើងគឺជាខ្សែវាមើលវាដូចជាឆ្អឹងវាមើលអញ្ចឹងយើងមើលយើងអាចមើលឃើញ object បានឃើញពណ៌ខ្មៅខ្មៅរបៀបហ្នឹងហើយឥឡូវខ្ញុំដោះនេះសិនខ្ញុំ click ម្ដងទៀតអានេះគឺតើតើជាមួយនឹងsolid នេះនៅពេលណាយើង click លើវាមកគឺវាបង្ហាញវាអត់បង្ហាញពណ៌នេះទេឃើញអត់ឥឡូវខ្ញុំចូលទៅធ្វើការ click ទៅលើមួយទៀតនេះគឺជា material view នោះនៅពេលណាយើង click select លើវាមកគឺ object ដែលយើងដាក់ material គឺវានឹងបង្ហាញរីឯ object ដែលយើងអត់ដាក់ material ចូលគឺវាចេញពណ៌សរបៀបនេះឥឡូវឧទាហរណ៍ថាខ្ញុំ add material មួយចូលទៅលើគូបនេះចឹង click select ទៅវាមកហើយចូលទៅកន្លែង material ខ្ញុំ click វាពាក្យ new បន្ទាប់មកទៀតខ្ញុំដូរឈ្មោះខ្ញុំដាក់ពាក្យថា red ខ្ញុំដាក់ material ពណ៌ក្រហមឲ្យវាហើយខ្ញុំដូរពណ៌ខ្ញុំ click កន្លែងនេះមកខ្ញុំទាញពណ៌ក្រហមឲ្យវាឃើញនេះពណ៌ក្រហមមួយទៀតដែលខ្ញុំ click select ទៅលើ sphere ហើយខ្ញុំ click new ហើយខ្ញុំ rename ខ្ញុំដាក់ពាក្យថា green ពណ៌បៃតងសំទោម្ដងទៀតអូខេហើយខ្ញុំសារ៉េយកពណ៌បៃតងអូខេអញ្ចឹងយើងឃើញនៅពេលនៅកន្លែងតទៅជាមួយនឹង material view គឺវាបង្ហាញពណ៌ឬក៏ material នៅ object ដែលយើងបាន add material ឲ្យដូចជាឈើអញ្ចឹងយើងមើលតបគឺយើងបង្ហាញវាបង្ហាញជាលក្ខណៈឈើរបៀបហ្នឹងរីឯគូដោយសារយើង add វាពណ៌ក្រហមវាចេញពណ៌ក្រហមរីឯ sphere គឺយើងដាក់ពណ៌បៃតងគឺវាចេញពណ៌បៃតងតែបើសិនបើយើង click ដូរវាមក set view ឬក៏យើងហៅថា solid view នេះគឺវាចេញពណ៌របៀបនេះទាំងអស់វាអត់បង្ហាញ material ឲ្យទេរីឯ wireframe គឺវាចេញជាលក្ខណៈឆ្អឹងរបៀបនេះមួយទៀតតកតងជាមួយនឹងអានេះគឺជា render view គឺវានឹងបង្ហាញអំពី object នៅ material មុននឹងធ្វើការ render អញ្ចឹងយើង click លើវាមកគឺវាបង្ហាញរបៀបនេះដោយសារខ្ញុំដាក់វាអញ្ចឹងខ្ញុំដោះវាចេញខ្ញុំដោះ scene វាចេញអូខេដោះខ្ញុំដោះ line ដោះភ្លើងហើយនឹងដោះ symbol នេះចេញអញ្ចឹងនៅពេលណាយើង render ទៅគឺវាចេញអញ្ចឹងឲ្យយើងតែម្ដងចានេះគឺជារូបភាពដែលបង្ហាញយើងមុនធ្វើការ render អានេះគឺវាបង្ហាញជាលក្ខណៈ material អញ្ចឹង material គឺវាអត់ខុសគ្នាប្រហែលទេដោយសារតែយើងដាក់ material នៅឈើនៅពណ៌ក្រហមនៅពណ៌ green នេះប៉ុន្តែអានេះគឺបង្ហាញវាជាលក្ខណៈអញ្ចឹងឃើញពណ៌យើងប្រផេះអញ្ចឹងហើយអានេះគឺលក្ខណៈ wireframe អញ្ចឹងគឺយើងអាចកំណត់ទៅលើលក្ខណៈក្នុងការបង្ហាញ object នីមួយៗអាស្រ័យទៅលើការងាររបស់យើងអញ្ចឹងបើយើងចង់មើលដូចជាលក្ខណៈឆ្អឹងឬក៏ជាលក្ខណៈ solid ទេគឺយើងអាចជ្រើសរើសទៅលើប្រភេទវានីមួយៗសម្រាប់អានេះគឺតើតើជាមួយនឹង X-ray ធម្មតា X-ray គឺវាអាចមើលធ្លុះ object មួយទៀតអញ្ចឹងឧទាហរណ៍ថាខ្ញុំមើលពីជ្រុងនេះវិញជាងឃើញថា sphere ទៅបានលាក់ឬទៅការបិទមើលឃើញទេដោយសារមានអានេះបាំងតែបើយើង click ទៅលើមួយនេះ option នេះអញ្ចឹងគឺវាបង្ហាញឲ្យយើងឃើញទេទោះបីវានៅខាងក្រោយក៏ដោយក៏ប៉ុន្តែនៅពេលដែលយើងបើកវាមកគឺវាបង្ហាញ object ដែលលាក់នៅខាងក្រោយវាឥឡូវខ្ញុំបិទវាវិញករណីមួយទៀតគឺយើងអាចប្រើប្រាស់ទៅលើ shortcut key គឺយើងចុចទៅលើអក្សរ Z ឃើញទេនេះវាមាន4ទី1គឺ solid នេះ solid គឺយើងកំពុងស្ថិតនៅនេះ solid ហើយ
យើងចុចអក្សរ Z ទៀតយើងមុខ cursor របស់យើងអានេះគឺ material view យើងបន្លែងមកឃើញគឺវាបង្ហាញរបៀបនេះហើយយើងចុចអក្សរ Z ទៀតយើងមក wireframe ជាលក្ខណៈឆ្អឹងជាយើងបន្លែងមកគឺវាចេញរបៀបនេះចុចអក្សរ Z អានេះគឺ render គឺវាបង្ហាញលក្ខណៈរបស់ object ដូចជា material ក្នុងការដាក់ object ហ្នឹងមុនពេល render អញ្ចឹងយើងបន្លែងមកគឺវាបង្ហាញឲ្យយើងអញ្ចឹងគឺយើងអាចកំណត់នៅលើកន្លែងនេះក៏បានឬក៏យើងចុចទៅលើអក្សរ Z ហើយយើង move cursor អញ្ចេះក៏បានឬក៏យើងគ្រាន់តែមើល highlight នេះ highlight វា load ចំពោះអីគឺវានឹងបង្ហាញហើយខ្ញុំចង់មក wireframe យើង move cursor មកខាងនេះមកហើយយើងបន្លែងមកគឺវានឹងធ្វើការ apply តែម្ដងអូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនទាក់ទងជាមួយនឹង Viewport Setting គឺជាការកំណត់ទៅលើលក្ខណៈនៃការបង្ហាញ object នៅក្នុងកម្មវិធី Blender សូមអរគុណសូមជម្រាបលា